នៅក្នុងខុំតនីគឺមានរឿងល្បីមួយដែលមានបរិះមានពិការភាពភ្នែកម្នាក់អាចធ្វើដំណើរនៅក្នុងភូមិរបស់គាត់ព្រមទាំងជិះទូកឆ្លងទឹកហើយប្រកបមុខរបរការងារទៀតផងខ្ញុំបានទៅដល់ផ្ទះរបស់គាត់ហើយក៏បានជួបគាត់ផ្ទាល់ខ្ញុំពិតជាស្ងើចសរសើរដែលបរិះពិការភាពភ្នែកតែអាចរកស៊ីរហូតដល់មានផ្ទះមានដីនិងអាចចិញ្ចឹមកូននិងចៅបានទៀតផងអ៊ំអ៊ំអាចជំនាញបានទេតែអ៊ំមានពិការភាពភ្នែកហ្នឹងដោយសារអីគេដែរអ៊ំខ្ញុំការភ្នែកដែលឈឺដោយសារកាច្រិលអូជំងឺកាច្រិលតាំងអាយុប្រហែលណាអ៊ំតាំងពីអាយុ5ឆ្នាំប្រហែល00ហ្នឹងបែកពីហ្នឹងមកខ្ញុំប្រព្រាពុកម្ដាយតាំង75អូបាទបាទព្រាស្លាប់អស់រលីងទាំងម៉ែទាំងឪអស់ខ្ញុំនៅផ្ទះមួយខ្មែរក្រហមនៅតែមួយអ្នកឯងសុតហ្មងហើយដល់ហើយគេដាក់ខ្ញុំនៅមួយកុមារភូមិពួកខ្ញុំចេះរស់នៅដោយវេទនាអញ្ចឹងដល់ពេលមកដល់79ហ្នឹងបាននៅមូលនេះមួយម្ដាយម្ដាយមីងអូបាទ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 ហើយបន្ទាប់មកខ្ញុំមិនទៀតបានលោកពូមានគ្រួសារហើយឥឡូវកូនមែនហើយហើយរស់ស៊ីមិនបានបាត់ដីឡើងធំនេះហើយផ្ទះធំទៀតខ្ញុំនេះខ្ញុំតស៊ូតស៊ូដើម្បីដែលពីអ្នកយាយតាកាប់កុំអាវលក់យ៉ាងដល់មើកាប់កុំអាវលក់យ៉ាងដល់ទៅផ្សំមកវាយកាត់មករស់នៅដល់ទីអំបត្តិនេះខ្ញុំតាំងមកតាំងពីអំរីដើរមានតែផ្លូវលំមួយតូចខ្ញុំដើរកាប់កុំពីអ្នកយាយបាទហើយកូនទុយទុយនៅផ្ទះផ្ទះនេះឈើអស់នេះចិត្តខ្ញុំមិនសមតាំងពីដើរមុជតាមព្រែកអាហ្នឹងចៅទុកដែលកាលនឹងប្រាប់មិត្តស្អីឆ្លងមានតែទូកខ្ញុំកូនទូកមួយឆ្លងគេបាទបាទទៅមក500អញ្ចឹងលោកពូជាអ្នកឆ្លងទូកគេបាទបាទបាទប៉ុន្តែលោកពូមិនឃើញដែរអត់ទេប៉ុន្តែខ្ញុំចែវឆ្លងទៅឆ្លងងងអញ្ចឹងអូបាទតើបើគេត្រូវការគេជូនទៅស្ងាយខ្ញុំជូនទៅដល់ភូមិវាលើជូនបានដែរបានចែវទូកទៅគេជាស្វែងស្ដាប់អញ្ចឹងចេះទៅតាមដំណើរមកវិញមកតឯងអូមកតាមដំណើរឃើញឃើញបាទឥឡូវអាចប្រាប់ខ្ញុំបានទេថាម៉ោងប៉ុន្មានដែរបាទម៉ោងឥឡូវហ្នឹងបាទម៉ោង 3:30 ជាង3អូអ្នកទាំងអស់គ្នាគឺម៉ោង3មែនតើនេះបាទគឺគាត់ទាយដឹងហ្មងតែអត់ទាន់សាមទេម៉ោងតែ 3:20 នាទី20នាទីបាទអង្គុយជជែកគ្នាសុខសុខគាត់ក៏ចង់នាំខ្ញុំដើរលេងនៅក្នុងភូមិកញ្ចុះវិញក្នុងនៅផ្លូវលិចឆ្ងាយអញ្ចឹងអាចដើរទៅខាងណាដែលមើលទៅវ៉ាអាចដើរទៅខាងណាពូអាចជូនដើរដើរទៅខាងជើងនេះបាទបាទបាទជាទូទៅលោកពូប្រចាំថ្ងៃពូប្រកបមុខរបរអីគេដែរខ្ញុំថ្ងៃកាលមុនប្រកបកបរោស៊ីដែលនេះដែលងងចោចែវទូកកាប់កុំផ្អាវគ្រប់សពចុះឥឡូវអត់ឯនៅផ្ទះមើលចៅមិនចឹងហើយណាគេអ្នករស់ស៊ីជំនួសទៅចឹងកូនអូហើយក៏កូនចៅរបស់លពូធ្វើការអីគេដែរវ៉ាកូនចៅរបស់លពូធ្វើការអីដែរពូនៅគាត់ធ្វើរោងចក្រអូដើរទៅខាងណាវិញលពូវ៉ាដើរទៅខាងណាវិញទៅខាងនេះស្ងាត់នេះបាទនឹងមានវត្តព្រែកហើយបើចុះគេនៅខាងនោះបាទបាទទៅស្ងាយយើងទៅមាត់ព្រែកឬក៏យើងទៅមើលផ្ទះខាងភូមិមើលផ្ទះខាងភូមិបាទជូនដើរលេងតាមភូមិវិញពូបាទបាទចឹងកងលពូអឺធ្វើការរោងចក្រទាំងអស់គ្នាធ្វើ2ធ្វើ2ចុះ2អ្នកទៀត2អ្នកគេមានប្រពន្ធ1នៅលេវ1អូផ្ទះតតគ្រប់យុបាទអញ្ចឹងមានន័យថាពួកគាត់ចំណូលរបស់ពួកគាត់គឺអាចរកស៊ីចិញ្ចឹមគាត់សាបានហ្នឹងហើយប៉ុន្តែផ្ទះលពូជាផ្ទះដាច់ហ្មងឬក៏ត្រូវបងរំលោះអីមិនដែរបងរំលោះហើយគេអត់ដាច់អស់ហើយអូដាច់អស់ហើយណាបាទបាទមានន័យថាចំណូលពីរបស់កូនកូនតាមរយៈការងាររោងចក្រហ្នឹងគឺគាត់ជួយហ្នឹងហើយរោងចក្រអីគេដែរលពូរោងចក្រដែលណៃសัตว์អូខ្ញុំទៅមកពីរោងចក្រណៃសัตว์ផឹកមិញតាបាទបាទចោះពួកខ្ញុំមិនមែនផឹកមិញបានទៅរោងចក្រណៃសัตว์ទៅរោងចក្រស្កមិនស្កសតទេស្កញ៉ាំបាទតែដល់ហ្នឹងគេចុះលពូនៅក្នុងភូមិហ្នឹងគេស្គាល់ភូមិលពូទាំងអស់ស្គាល់ទាំងអស់ចុះលពូស្គាល់គេទាំងអស់ដែរបាទបាទស្គាល់ទាំងអស់ខ្ញុំឈ្មោះចម្រើនណាពូបាទបាទ
Tại là phụ bên mẹ không mau hỏi đâu là phụ chăm, là phụ mẹ không mặt. Chăm. Mà chăm, chăm ta mày kì chăm thật lễ được chăm mày. Chăm thật lễ. Ồ. Đã chứ mùi cột bằng đá nơi không chất khi nhóm kết hè. Khiếm miền ảnh vệ trí vẹn của Kroan. Đối chứ này khiếm mình cùi ta cho chanh nơi ông bà xã đại khiếm chung bà tế nơi không chung bà nội tì. Trời tại khăn khá, hai nâng khóm prớng, đối chí cột, dọc chí cùm rùi chân.